ជំរាបសួរបងប្អូនទាំងអស់គ្នាសូមស្វាគមន៍សាជាថ្មីមកកាន់ Channel YouTube AJF PE Online Class របស់សាលារៀនសន្តិសុខយេខបន្ទាយមានជ័យជួបនៅអ្នកគ្រូម្ដងទៀតហើយលើមុខវិជ្ជាគណិតវិទ្យាថ្នាក់ទី6មេរៀនទី9ទូចែករួមធំបំផុតពហុគណរួមតូចបំផុតចុះថ្ងៃនេះយើងនឹងរៀនតទៅជាមួយនឹងរបៀបរកពហុគណរួមតូចបំផុតតាមផលគុណកតាបឋមអញ្ចឹងនេះឯងជាមេរៀនដែលអ្នកគ្រូគិតថាពួកយើងអាចនឹងពិបាកដោយសារតែមេរៀនមុនគឺយើងគ្រាន់តែរកពហុគណរួមតូចបំផុតមែនទេអញ្ចឹងលេខណាដែលតូចជាងគេយើងយកលេខហ្នឹងប៉ុន្តែដល់ពេលរកពហុគណរួមតូចបំផុតតាមផលគុណកតាបឋមវាគឺជារឿងមួយដែលរៀនពិបាកបន្តិចបើសិនជាពួកយើងអត់ចេះការរកផលគុណកតាបឋមណាចាដោយសារតែមេរៀនផលគុណកតាបឋមគឺយើងរៀនតាំងពីមុនមកម៉េះអញ្ចឹងវាតាក់ទងគ្នារហូតទៅអ្នកគ្រូចេះតែប្រាប់ពួកយើងថាឲ្យខំរៀននិងមើលវីដេអូសារចុះសារឡើងបើសិនជាពួកយើងអត់ចាំអូខេអញ្ចឹងវគ្គនេះគឺវគ្គដែលពិបាកហើយបើសិនជាអត់ចេះទេអ្នកគ្រូក៏អត់ដឹងថាធ្វើយ៉ាងម៉េចដែរអញ្ចឹងមានតែពួកយើងសារមេរៀនទៅមើលមេរៀនពីដើមមកវិញអញ្ចឹងមុននឹងយើងធ្វើការរោវាអ្នកគ្រូសុំលើកជាវិធានមកដាក់ខាងលើឲ្យពួកយើងវិញសិនបើសិនតែរត់ដល់អ្នកគ្រូដាក់វិធានក្នុងការកំណត់ឬក៏វិធាននឹងនៅខាងក្រោមនៅពេលដែលយើងធ្វើលំហាត់ហើយមែនទេប៉ុន្តែដោយសារមានកូនសិស្សភាគច្រើនក៏សួរថាអ្នកគ្រូនេះចំណុចទី1នេះគឺចង់មានថាម៉េចចំណុចទី2មានថាម៉េចទី3មានថាម៉េចខ្ញុំស្ដាប់អត់យល់ខ្ញុំចង់ឲ្យអ្នកគ្រូពន្យល់ម្ដងទៀតអញ្ចឹងជាវាងការដែលកូនឯងអត់យល់អ្នកគ្រូសុំលើកវាយកមកដាក់នៅខាងលើវិញពេលដែលអ្នកគ្រូដាក់នៅខាងលើពេលដែលអ្នកគ្រូដាក់លំហាត់ខាងក្រោមអ្នកគ្រូងាយស្រួលក្នុងការពន្យល់ពួកយើងតាមចំណុចមួយដែលគេឲ្យណាអញ្ចឹងគេនិយាយថាដើម្បីរកពហុគណរួមតូចបំផុតនៃ2ចំនួនឬក៏ច្រើនចំនួនយើងត្រូវចាចំណុចទី1គឺបំបែកចំនួនទាំងនោះជាផលគុណកតាបឋមមានន័យថាមេរៀនរបស់យើងនឹងឲ្យផលគុណកតាបឋមគឺយើងគុណតាចំនួនបឋមតែតូចតូចដំបូងគេឬក៏យើងប្រើវិធីចែកឬក៏វិធីគុណកតាបឋមមកដើម្បីរវីមានអានអញ្ចឹងចំណុចលេខ1នេះគឺវាតាក់ទងជាមួយនឹងមេរៀនដំបូងបានយើងមកណាបើសិនជាពួកយើងអត់ចេះគឺពិបាកហើយអូខេទី2គេថាជ្រើសរើសកតាបឋមរួមចាអញ្ចឹងមានន័យថាយើងរើសយកអាណារួមនៃថាអាណាដូចគ្នាគឺយើងយកទាំងអស់ចាបន្ទាប់មកទៀត3គុណកតាបឋមរួមជាមួយនឹងកតាបឋមមិនរួមចាអញ្ចឹងមានន័យថារួមក៏យកមិនរួមក៏យកអានេះខុសពីលើកមុនដែលយើងរកកតាបឋមកតាបឋមគឺយើងរកតែអាណាដូចគ្នាហើយយើងយកមកគុណនេះប៉ុន្តែដល់ពេលវគ្គនេះគឺយើងអត់អញ្ចឹងទេដូចក៏យកអាមិនដូចក៏យកដែរយកទាំងអស់យកវាទៅគុណបញ្ចូលគ្នាតែម្ដងអញ្ចឹងនេះគឺជាចំណុចទី3គឺជាចំណុចដ៏ពិសេសជាងគេនៅក្នុងការរបៀបរកពហុគណរួមតូចបំផុតតាមផលគុណកតាបឋមអូខេកុំឲ្យយើងពិបាកញញៃអ្នកគ្រូសូមដាក់ជាលំហាត់ឲ្យពួកយើងមើលទៅអញ្ចឹងអ្នកគ្រូមានឧទាហរណ៍អសកគេនិយាយថាពហុគណចាពហុគណរួមតូចបំផុតនៃ8និង12ស្មើនឹងប្រមាណអញ្ចឹងគេអត់ដឹងទេគេឲ្យយើងរកអញ្ចឹងដំបូងគឺយើងត្រូវនេះគេប្រាប់ថាទី1គឺបំបែកចំនួនទាំងនោះជាផលគុណកតាបឋមអញ្ចឹងការបំបែកវាទៅជាផលគុណកតាបឋមគណឯងត្រូវចាំថាគឺគេធ្វើប្រមាណវិធីចែកដើម្បីរកផលគុណកតាបឋមក៏បានឬក៏ប្រើវិធីគុណដើម្បីរកផលគុណកតាបឋមក៏បានអញ្ចឹងអ្នកគ្រូតដាតដាគឺអ្នកគ្រូចូលចិត្តប្រើវិធីចែកជាងរសាវិធីចែកវាមានភាពងាយស្រួលអញ្ចឹងអ្នកគ្រូសុំធ្វើប្រមាណវិធីនៅក្រោមនេះឲ្យពួកយើងមើលណាចាអញ្ចឹងដំបូងគឺយើងធ្វើដាក់ប្រមាណវិធីចែកអញ្ចឹងមកហើយអ្នកគ្រូដាក់បែបនេះដោយសារតែអ្នកគ្រូដាក់ប្រអប់អ្នកគ្រូខ្លាចពេលដែលអ្នកគ្រូបញ្យលអញ្ចឹងទៅវាអាចនឹងមានការជន់លេខគ្នាឬក៏លេខវិចិត្រគ្នាពេកពួកយើងមើលអត់យល់ចឹងអ្នកគ្រូសុំដាក់ជាប្រអប់អញ្ចឹងទៅប៉ុន្តែយើងមានពុះកដាលដូចគ្នាដែរដើម្បីរកប្រមាណវិធីចែកអូខេអញ្ចឹងដើម្បីរកវាបានគឺយើងចែកលេខមកចាអញ្ចឹង8អ្នកគ្រូនិយាយឲ្យពេលដែលយើងចែកជាមួយនឹងចំនួនបឋមចំនួនបឋមជាចំនួនដែលចែកដាច់នឹងខ្លួនឯងហើយនឹង1មានន័យថាវាមានកត្តាតា2គេលេខ1ហើយនឹងខ្លួនឯងអញ្ចឹងលេខដែលតូចជាងគេនៅក្នុងចំនួនបឋមគឺលេខ2អញ្ចឹងយើងមើលថាតើ8វាចែកជាមួយនឹង2បានអត់ចាបើសិនជា8ចែកជាមួយនឹង2បានយើងចែកនឹង2ដំបូងគេបំផុតចាអញ្ចឹងចែកនឹង2មកអញ្ចឹង8ចែកឲ្យ2វាស្មើជាមួយនឹង4មែនទេអញ្ចឹង4 2ដង8 8ចែកឲ្យ2បាន4អញ្ចឹងមានថាវគ្គនេះគឺដល់លេខ4ម្ដងហើយអញ្ចឹងលេខ4យើងចូលទៅចែកជាមួយនឹងចំនួនបឋមដូចគ្នាអញ្ចឹងចំនួនបឋមដែលយើងអាចចែកបានជាមួយនឹង4លេខដែលតូចជាងគេគឺលេខ2ណាចាអ្នកគ្រូសុំបញ្ជាក់តដាលតដាលហេតុអីបានជាលេខ2ជាចំនួនបឋមលេខ2វាចែកដាច់ទៅជាមួយនឹង1ហើយនឹងខ្លួនឯងទេវាអាចចែកដាច់ជាមួយនឹងលេខទៀតបានទេលេខផ្សេងទៀតបានណាដោយសារពួកយើងអ្នកគ្រូឃើញពួកយើងពេលដែលកាលប្រឡងលើកមុនការគូសចំនួនបឋមគឺខុសដោយសារតែយើងគូស
2 4 6 8 10អញ្ចឹងអាលេខអស់ហ្នឹងសុទ្ធតែជាវាមិនមែនជាចំនួនបាក់ធំទេវាជាចំនួនមិនបាក់ធំដោយសារតែវាចែកដាច់នឹងលេខខ្លួនឯងផងលេខ1ផងហើយអាចចែកដាច់នឹងលេខផ្សេងទៀតអញ្ចឹងបើខ្លួនឯងគូជាលេខគូគូអញ្ចឹងគឺខុសហើយអញ្ចឹងចំនួនបាក់ធំភាគច្រើនគឺជាចំនួនសេះចំនួនសេះដែលចែកដាច់ជាមួយនឹងខ្លួនឯងហើយនឹងលេខ1ហើយចំពោះលេខ2គឺជាចំនួនបឋមដូចគ្នាទោះបីជាវាជាលេខគូប៉ុន្តែវាចែកដាច់តែជាមួយនឹង2ហើយនឹងលេខ1ទេអញ្ចឹងលេខ2គឺជាចំនួនបឋមណាអញ្ចឹងសូមកុំមានការយកច្រឡំតទៅមុខទៀតអូខេបន្តមកទៀត4ចែកឲ្យ2គឺវាបាន2ដងអញ្ចឹង2ចែកឲ្យ2បានម្ដងអញ្ចឹងមានន័យថាពហុគុណនៃ8គឺវាស្មើ2គុណ2គុណ2អូខេអ្នកគ្រូសិស្សដាក់នៅខាងលើបន្តមកទៀតយើងរើពហុគុណចារពហុគុណនៃ12ដែលប្រើវិធីចែកអញ្ចឹងអ្នកគ្រូដាក់ដដែលអូខេអញ្ចឹង12ចែកឲ្យ2វាបាន6 6ចែកឲ្យ2ទៀតគឺវាបាន3ហើយ3ចែកនឹង3វាបាន1អ្នកគ្រូសុំបញ្យល់កន្លែងនេះបន្តិចដោយសារអ្នកគ្រូឃើញពួកយើងធ្វើភាកច្រើនមិនមែនថាខុសទេប៉ុន្តែវាមិនត្រូវលំនាំទាំងស្រុងទេដោយសារយើងដឹងហើយការចែករកចំនួនបឋមណាផលគុណកតាបឋមគឺយើងមិនអាចយកលេខ3មកចែកដំបូងគេព្រោះលេខ3វាធំជាង2ដោយពួកយើងចែកលេខ45អញ្ចឹងពួកយើងអត់ចែកជាមួយនឹងលេខ3ទេប៉ុន្តែពួកយើងបែរជាចែកជាមួយនឹងលេខ5មុនអញ្ចឹងកន្លែងនេះឯងជាចំណុចដែលខុសណាដោយសារ5វាធំជាង3អញ្ចឹងបើយើងចែកយើងត្រូវចែកនឹង3មុនដូចលេខ12នេះអញ្ចឹងតាមពិត12ចែកឲ្យ3ក៏បានហេតុអីបានឯគ្រូមិនចែក3មុនដោយសារ3វាធំជាង2អញ្ចឹងការរោផលគុណកតាបឋមចាំពេលដែលយើងប្រើវិធីចែកធ្វើគឺរោអាទូចមកមុនបំផុតបើចែកគឺចែកនឹងលេខដែលតូចជាងគេបំផុតមិនមែនចែកនឹងលេខដែលធំបន្ទាប់មកដេញមកលេខដែលតូចទេអញ្ចឹងបើសិនជាមានលើក្រោយទៀតអ្នកគ្រូនឹងដកពិន្ទុពួកយើងត្រង់ចំណុចមួយហ្នឹងអត់ឲ្យពិន្ទុទេពេលដែលយើងប្រឡងណាចាំអូខេអញ្ចឹងមានថា12ផលគុណកតាកតាផលគុណកតាបឋមនៃ12វាមាន2គុណឲ្យ2គុណឲ្យ3អូខេអញ្ចឹងពេលនេះគឺយើងបានធ្វើលេខ1រួចហើយនេះគេថាបំបែកចំនួនទាំងនោះជាផលគុណកតាបឋមឥឡូវយើងបំបែកហើយលេខ8ក៏យើងបំបែកលេខ12ក៏យើងបំបែកគឺបំបែកខ្ទេចអស់លីងបន្ទាប់មកទៀតចូលដល់លេខ2គេថាជ្រើសរើសកតាបឋមរួមចាអញ្ចឹងអារួមមានន័យថាអាណាដូចគ្នាគូអានឹងយកចាមានលេខ2 2ទៀតបន្ទាប់មកទៀតគេនិយាយថាជ្រើសរើសកតាបឋមរួមឥឡូវយើងរើសហើយណាអាចំណុចទី2រើសហើយហើយចុះដល់ចំណុចទី3គេថាគុណកតាបឋមរួមជាមួយនឹងកតាបឋមមិនរួមចាំន័យថារួមក៏គុណមិនរួមក៏គុណអញ្ចឹងអ្វីដែលយើងត្រូវយកគឺយើងត្រូវយកលេខ2ក៏យើងយកលេខ3ដែលនៅសល់ក៏យើងយកបន្ទាប់មកទៀតយើងធ្វើការគុណលេខធម្មតាដោយសារកន្លែងនេះអ្នកគ្រូសុំដាក់សញ្ញាគុណមកមុនគេដោយសារតាបើសិនជាអ្នកគ្រូដាក់ម្ដងមួយអ្នកគ្រូខ្លាចពួកយើងមើលច្រឡំណាចំណុចថាលេខ2លេខ2ជាកតាបឋមរួមឃើញហើយនេះគេថាកតាបឋមរួមគុណកតាបឋមរួមអញ្ចឹងលេខ2ជាកតាបឋមរួមន័យថា2នេះគឺយើងយកតែមួយទេគឺ2បន្តមកទៀត2ទៀតចាយើងយកលេខតាលេខ2ហ្នឹងមកទៀតបន្តមកទៀតគេនិយាយថាយកកតាបឋមរួមទៅគុណជាមួយនឹងកតាបឋមមិនរួមអញ្ចឹងមិនរួមយកវាមានលេខ2ផងលេខ3ផងអញ្ចឹងទៅលាក់មកទាំងអស់មកចាអញ្ចឹងលេខ3បន្ទាប់មកទៀតគឺលេខ2ចុងពោលគេឃើញទេអញ្ចឹងន័យថាអានេះរួមអានេះអត់រួមអត់រួមតែយើងយកមកគុណទាំងអស់នេះឃើញទេអញ្ចឹងចំណុចទី3ក៏យើងធ្វើរួចហើយអញ្ចឹងមានន័យថាវាស្មើជាមួយនឹង20 24អញ្ចឹងយើងយក2គុណឲ្យ2មកវាបាន4មែនទេ4 3ដង12 12 2ដងវាមិន24អញ្ចឹងចំណាយរបស់យើងគឺឃើញ20 24នេះគឺជាវិធីនៅក្នុងការរកពហុគុណរួមទៅបំផុតតាមផលគុណកតាបឋមមេរៀនវាស្ដៀងគ្នាបន្តិចណាកូនបើសិនជាកូនកូនអត់ចាប់អារម្មណ៍ក្នុងការមើលទេវានឹងពិបាកទៅថ្ងៃខាងមុខទៀតនៅពេលដែលយើងរៀនដល់មេរៀនប្រភេទនេះម្ដងទៀតមេរៀននេះដល់ថ្នាក់ទី7 8 9គឺនៅប្រើរហូតអញ្ចឹងបើសិនជាយើងអត់ចេះពីថ្នាក់ទី6ទៅទេរៀនថ្នាក់ធំពិបាកណាស់អូខេឥឡូវយើងមើលឧទាហរណ៍មួយទៀតចាស់នេះគូដាក់ដល់ទៅ3លេខតែម្ដងណាអញ្ចឹងអ្នកគ្រូឲ្យពួកយើងរកពហុគុណរួមទៅបំផុតនៃ6 12និង36តាមផលគុណកតាបឋមតាមផលគុណកតាបឋមទីដែរអញ្ចឹងយើងមុននឹងយើងធ្វើការរយយើងធ្វើការប្រើវិធីគុណក៏បានឬវិធីចែកក៏បានដើម្បីរកផលគុណកតាបឋមឲ្យឃើញណា
ចឹងអ្នកគ្រូរកដំបងគេគឺលេខ6ចាអញ្ចឹងអ្នកគ្រូសូមប្រើប្រអប់ដដែលអូខេ6ចែក2បាន3ដង3ចែក3បានម្ដងអញ្ចឹងមានថាផលគុណកតាបឋមនៃ6គឺ2គុណ3ចុះដល់លេខ12 12យើងចែកមកចាវាដូចគ្នានឹងលេខខាងនេះមែនទេអត់មានអីខុសគ្នាទេអញ្ចឹងវាបាន2ដង12ចែក2បាន6 6ចែកឲ្យ2វាបាន3ដង3ចែកនឹង3បាន1អញ្ចឹងផលគុណកតាបឋមផលគុណកតានៃ12វាមាន2គុណ2គុណ3ចុះដល់លេខ36ចា36យើងចែកដំបងគេគឺយើងចែកជាមួយនឹងលេខ2ដូចគ្នាដោយសារតែ36ចែកឲ្យ2ដាច់ពីនោះគេទៅចែកនឹង3មុនណាបើពួកយើងចែកនឹង3មុនគឺខុសហើយទាំងដែលលេខហ្នឹងគឺអាចចែកដាក់ជាមួយនឹង2ចាអញ្ចឹងយើងយក2ដងមកអញ្ចឹងវាបាន18 18ចែកឲ្យ2បានទៀតបាន9ដងចា9ចែកឲ្យ3នេះកន្លែងនេះឃើញទេ9ចែកឲ្យ3ហើយមិនយក9ចែកឲ្យ2ចាដោយសារលេខ9ចែកនឹង2អត់កើតបើចែកមិនកើតយើងចែកនឹង3មានថាលេខ3ធំជាងលេខ2មួយលេខអញ្ចឹងយើងចុះចែកនឹង3មកអត់មានពុបឆ្លងទៅចែកដាច់នឹង5អត់ចូលទេហើយចំពោះលេខ4នៃគ្រប់បច្ចៈតារាតារគឺអត់ចែកជាមួយនឹងលេខ4ទេលេខ4មិនមែនជាចំនួនបឋមនោះទេលេខ4ជាចំនួនមិនបឋមមានន័យថាវាចែកដាច់នឹង1ផងនឹងខ្លួនឯងផងវាចែកដាច់នឹងលេខផ្សេងទៀតផងអញ្ចឹងលេខ4មិនមែនជាចំនួនបឋមអូខេបន្តមកទៀត9ចែក3វាបាន3ដង3ចែក3បានម្ដងអញ្ចឹងមានន័យថាផលគុណនៃ36វាស្មើ2គុណនៃ2គុណនៃ3គុណនៃ3បន្ទាប់ពីយើងធ្វើការបបែកលេខនោះទៅជាផលគុណកតាបឋមហើយយើងជ្រើសរើសកតាបឋមរួមអាណាដូចគ្នាគួរនឹងឃើញណាមានលេខ3មួយទៀតបន្ទាប់មកចំណុចនេះសំខាន់ពួកយើងគួរអារួមអស់ហើយប៉ុន្តែពួកយើងមានឆ្ងល់ទេថាអ្នកគ្រូបើសិនជាឥឡូវនេះពីរឥឡូវនេះពីរយើងអាចចាត់ទុកវាថារួមគ្នាបានអត់បានចម្លើយគឺបានដោយសារអីពេលរួមគ្នាតើទោះបីជាវាមានត្រឹមតែ2ជួរវាមានដល់3ជួរដោយអាលេខ2និងលេខ3នេះប៉ុន្តែវាមាន2ជួរមែនអត់គេនិយាយថាជ្រើសរើសកតាបឋមរួមអាណារួមគួរហ្នឹងលេខ2ក៏យកដែរទោះបីជាវាមានត្រឹមតែ2ជួរជួរកណ្ដាលនិងជួរក្រោមក៏ដោយយកដូចគ្នាបន្ទាប់មកយើងត្រូវការគូសយកអាណាដែលមិនរួមទៀតមែនទេគឺលេខ3ដែលនៅសល់នេះវាអត់រួមក៏យើងយកមែនទេអញ្ចឹងបន្តមកវាន័យថាយើងធ្វើការទម្លាក់លេខមកគុណធម្មតាមកចាលេខ2ទម្លាក់ចំមកក្រោមមកវាជាកតារួម2នេះក៏ជាកតារួមទម្លាក់មកក្រោមលេខ3ក៏ជាកតារួមចាហើយដល់ពេលអា3ចុងក្រោយគេនេះវាអត់មានរួមទេប៉ុន្តែយើងយកវាដូចគ្នាអញ្ចឹងមានន័យថាវាស្មើជាមួយនឹង36មែននេះចាំមើលជាគុណមើល2គុណនឹង2វាបាន4 4គុណនឹង3បាន12មែនទេ12គុណជាមួយនឹង3ទៀតវាបាន36អញ្ចឹងចម្លើយយើងឃើញ36អញ្ចឹងវិធីនៅក្នុងការរកផលគុណកតាបឋមពហុគុណរួមទៅបំផុតនៃតាមផលគុណកតាបឋមគឺគេរកបែបហ្នឹងវាមានរឿងវាមានភាពរឿងរញ៉េរញ៉ៃបន្តិចហើយវាអាចនឹងមានភាពងាយស្រួលនៅក្នុងការច្រឡំគ្នាជាមួយនឹងការរកលំហាត់មុនរបស់យើងតែគ្រូសិក្ខាកាមពួកយើងនឹងចាប់អារម្មណ៍ឲ្យបានហើយចាប់ចំណុចដែលខុសគ្នារវាងមេរៀនរបស់យើងពីមួយចំណុចទៅមួយចំណុចឲ្យតាន់ណាអូខេអញ្ចឹងចាំថាបើសិនជាយើងរកពហុគុណរួមតូចបំផុតគឺយើងគ្រាន់តែរកលេខណាដែលតូចជាងគេគឺជាចម្លើយហើយតែបើរកពហុគុណរួមតូចបំផុតតាមផលគុណកតាបឋមរកអាដូចគ្នាហើយអាមិនដូចគ្នាក៏យកមកគុណបញ្ចូលគ្នាទាំងអស់អូខេត្រង់ចំណុចនេះនេះគឺជាការខុសគ្នារវាងចំណុចទាំងពីរហ្នឹងនៅក្នុងមេរៀនរបស់យើងបន្ទាប់ពីយើងធ្វើការកណនាជាមួយនឹងមេរៀនរួចហើយយើងចូលទៅដល់លំហាត់របស់យើងតែម្ដងទៅលំហាត់អត់មានអីអត់មានអីសូវពិបាកទេគឺស្រួលស្រួលតិចតេសម្រាប់ពួកយើងវាអត់យឺតទៅអ្នកគ្រូមកឃើញថាវាអត់សូវពិបាកខ្លាំងហើយអញ្ចឹងលេខ1គេនិយាយថាចូលបំពេញប្រអប់ខាងក្រៅមែនថាក្នុងប្រអប់ហ្នឹងបំពេញអីបំពេញទៅឲ្យតែត្រូវណាតែក៏ពេចថាមេរៀនរបស់យើងគឺរោពហុគុណរួមតូចបំផុតតាមផលគុណកតាបឋមអូខេអញ្ចឹង6គេសួរថា6គុណជាមួយនឹងប្រមាណបានវា6វាស្មើជាមួយនឹង2ហើយគុណនឹងប្រមាណស្មើនឹង6វិញចាគុណនឹង3ចា2 3ដល់6បន្ទាប់មកចូលដល់លេខ8គេដាក់ថាស្មើ2ហើយ2នឹងវាគុណនឹងប្រមាណទៀតអញ្ចឹងប្រអប់វាមានដល់ទៅ2អញ្ចឹងគេសួរថាតើ2នឹងវាគុណនឹងប្រមាណស្មើនឹង8ដូច្នេះវាគុណជាមួយនឹង2ហើយនឹងគុណជាមួយនឹង2ទៀតចា
ចឹង2 2ដង4 4 2ដង8គ្រប់បន្ទាប់មកទៀតគេឲ្យយើងបំពេញអាចន្លោះខាងក្រោមនេះប្រអប់ចាចាំប្រអប់ខាងក្រោមគឺសួរយើងថាតើផលពហុគុណរួមទៅបំផុតនៃ6និង8ដែលយើងរកតាមផលគុណកតាបឋមហ្នឹងឯងវាស្មើនឹងប្រមាណចាអញ្ចឹងមានថាអាចដូចគ្នាគឺមានលេខ2នេះមែនទេចាលេខ2នេះក៏ដូចគ្នាចាំមានថាយើងយកតែលេខ2មួយទេបន្ទាប់មកអាខាងនេះអត់មានទេអស់ហើយអញ្ចឹងលេខ2នេះក៏យើងយកលេខ3នេះក៏យើងយកហើយលេខ2នេះក៏យើងយកចាំមើលថាការរកផលគុណកតាបឋមហ្នឹងមិនមែនយើងយកអាចជួដូចគ្នានេះយកមកធ្វើជាលេខតែមួយទេណាខុសហ่าបើសិនយើងយកអញ្ចឹងណាយើងយកជួឈោអញ្ចឹងអាចយកជួដេកណាជួឈោអញ្ចឹងមានន័យថាយើងបាន2គុណឲ្យ2គុណឲ្យ3គុណឲ្យ2ទៀតមកចាចម្លើយរបស់យើងគឺឃើញ24អូខេចូលដល់លំហាត់អសខចាលេខ12អញ្ចឹង12វាគុណនឹងប្រមាណមិនស្មើនឹង12ឥឡូវអ្នកគ្រូជួយបញ្យលពួកយើងរឿងមួយវិធីនៅក្នុងការរកផលគុណកតាបឋមដែលស្រួលណាឥឡូវយើងគិតមើលថា12មានមេលេខប្រមាណខ្លះដូចស្មើនឹង12 6 2ដង12មែនអត់6 2ដង12អញ្ចឹងមានថាលេខ2គឺយើងបាន1ហើយយើងសេវាចូលមកអញ្ចឹងមានថាយើងនៅសល់លេខ6ដូចថា6គុណនឹង2ស្មើ12អញ្ចឹងមានថាលេខ6អញ្ចឹងប្រមាណគុណនឹងប្រមាណស្មើនឹង6ទៀតអញ្ចឹងវាស្មើ2គុណឲ្យ3មែនអត់2គុណឲ្យ3មានសល់6អញ្ចឹងបាន2ទៀតហើយអញ្ចឹងចុងក្រោយគេគឺលេខ3អញ្ចឹងមានថា3 2ដង6 6 2ដង12វិធីនៅក្នុងការរកស្រួលស្រួលដែលពួកយើងអាចងាយនៅក្នុងការចងចាំមេរៀនបាន15សម័យភ្លាមថាតើលេខ15នេះមានមេលេខប្រមាណដែលគុណឲ្យស្មើនឹង15អ្នកគ្រូជឿគ្មានលេខណាផ្សេងក្រៅពីមេ3និងមេ5ឯងអញ្ចឹងគឺ3 5 ដង15យើងបាន3 5 3គុណនឹង5ស្មើនឹង15បន្ទាប់មកយើងមើលលេខទាំងអស់នេះតើមានលេខណាដែលដូចគ្នាអត់ជួរលើឬជួរក្រោមចាមានគឺលេខ3អញ្ចឹងមានថាយើងយក3អូអើដល់ពេលលេខ2ខាងលើនេះវាដូចគ្នាមែនប៉ុន្តែវានៅជួរតែមួយអញ្ចឹងយើងអត់យកវាណាយើងអត់យកវាចាត់ទុកវាថាជាផលគុណកតាបឋមរួមអត់យកទេចិត្តរបស់វានៅជួរជាមួយគ្នាអញ្ចឹងយើងមើលជួរឈោអូខេអញ្ចឹងមានថាពេលនេះយើងបាន3គុណនៃ2គុណនៃ2គុណនៃ5ចាអញ្ចឹងវាស្មើជាមួយនឹង60អូខេចូលដល់រោភគុណរួមតូចបំផុតនៃចំនួនខាងក្រោមតាមផលគុណកតាបឋមអញ្ចឹងយើងរកតាមធម្មតាមកអញ្ចឹង9ចា9និង12បន្ទាប់មកយើងធ្វើប្រមាណវិធីមកដើម្បីឲ្យវាចេញចម្លើយណាចាប៉ុន្តែអ្នកគ្រូអត់ធ្វើទេអ្នកគ្រូសុំដាក់ចម្លើយយោតែម្ដងអញ្ចឹងវាថា9វាស្មើជាមួយនឹង3គុណនឹង3ចំពោះ12យើងគិតត្រឹមគឺ2គុណ2គុណ3បន្ទាប់មកយើងរកអាចដូចគ្នាមកលើនឹងមានអត់ចាមានគឺលេខ3បន្ទាប់មកយើងធ្វើការគណនាវាមកចាអមនុយធ្វើការគេនេះយើងត្រូវចាំថាយើងត្រូវស្រង់អាណាមិនរួមទៀតមែនអត់អញ្ចឹងលេខដែលមិនរួមគឺមានលេខ3លេខ2ហើយនិងលេខ2ចុងក្រោយគេមែនអត់អញ្ចឹងយើងធ្វើការគណនាមកអញ្ចឹងវាបាន2គុណនឹង2គុណនឹង3គុណនឹង3មែនទេនេះដោយសារ3នេះគឺជាផលគុណកតារួមយើងតម្លាក់មកក្រោមលេខ3នេះមិនមែនជាផលគុណកតារួមទេប៉ុន្តែយើងតម្លាក់មកក្រោមដូចគ្នាលេខ2លេខ2អញ្ចឹងចំណាយរបស់យើងគឺឃើញ36អញ្ចឹងយើងធ្វើការបំពេញនៅខាងលើនេះមកចាចំណាយគឺឃើញ36អូខេចូលដល់លំហាត់អសខលំហាត់អសខរបស់យើងគឺយើងរកដូចគ្នាគឺយើងត្រូវការរកផលគុណកតានៃ9 15ហើយនិង45អញ្ចឹងយើងរកម្ដងមួយដំណាក់កាលមកអញ្ចឹង9នៅដដែលជា3គុណ3ចំពោះ15គឺ3គុណនឹង5ដល់ពេល45យើងគិតមើលមេលេខប្រមាណដែលគុណទៅស្មើ45ចាគឺ9ចា9 5ដង45មែនទេអញ្ចឹងបើសិនជា9 5ដង45មានថាលេខ5គឺយើងទុកវាចោលមួយហើយអញ្ចឹងនៅសល់9អញ្ចឹង9វាស្មើ3គុណនឹង3ទៀតអញ្ចឹងមានថា3គុណនឹង3គុណនឹង5គឺស្មើនឹង45ឬក៏យើងអាចនិយាយថា3គុណនឹង5គុណនឹង3ក៏បានដោយសារអ្នកគូសេលេខ5ទៅនេះតាមពិតអ្នកគូត្រូវយកលេខ5មកដាក់ខាងក្រោយនេះមែនទេប៉ុន្តែនៅពេលដែលយើងរកកតាបឋមរួមគឺវាពិបាកគូបើសិនជាយើងដាក់លេខ3នៅកណ្ដាលនេះដាក់លេខ3នេះនៅកណ្ដាលនោះយើងពិបាកគូមែនទែនឥឡូវអ្នកគូដាក់បែបនេះអ្នកគូនឹងឲ្យពួកយើងមើលថាតើវាមានភាពងាយស្រួលនៅក្នុងការគូប៉ុណ្ណាអូខេអញ្ចឹងលេខដំបូងគឺលេខ3បន្ទាប់មកគឺលេខ5ចាលេខ5គឺដូចគ្នាចំពោះលេខ3នេះក៏ដូចគ្នាអ្នកគូដាក់ពណ៌ខុសគ្នាដោយសារអីដោយសារតាកន្លែងនេះគឺវាជន់គ្នាទៅអ្នកគ្រូមើលទៅវាអត់សូវស្អាតទេអ្នកគ្រូក៏ដាក់ពណ៌ផ្សេងពួកយើងមើលទៅ
ចុះឧទាហរណ៍ថាបើសិនជាលេខ3លេខ3វានៅទីនេះហើយអញ្ចឹងពេលដែលយើងគូនត្រូវកាច់មកអញ្ចេះហើយធ្លាក់មកអញ្ចេះទៀតហើយដល់ពេលលេខ5យើងកាច់មកអញ្ចេះទៀតវាញ៉ៃញ៉ៃចឹងអ្នកគ្រូដាក់លេខ5អញ្ចឹងនេះឯងដែលអ្នកគ្រូដាក់លេខ5នៅត្រង់ហ្នឹងប៉ុន្តែខុសពីពួកយើងនៅពេលដែលពួកយើងធ្វើការប្រឡងអ្នកគ្រូចាំបានអ្នកគ្រូឲ្យពួកយើងបំពេញប្រអប់មែនទេអ្នកគ្រូមានលេខ45តែពួកយើងអាចជាបំពេញយើងយក45ចែកឲ្យ5មុនដល់ឲ្យព្រមចែកជាមួយនឹងលេខ3មុនដែរដោយសារលេខ3តូចជាងអ្នកគ្រូក៏អត់ដឹងថាពួកហេតុអីប៉ុន្តែពួកយើងធ្វើបែបហ្នឹងដូចគ្នាដែរប៉ុន្តែអ្នកគ្រូសង្ឃឹមថាពួកយើងលើក្រោយនឹងធ្វើការចែកឲ្យបានត្រឹមត្រូវណាអូខេអញ្ចឹងនេះថាលេខដែលយើងត្រូវយកមកគណនាពេលនេះគឺ3 × 5 + 3អញ្ចឹងវាស្មើជាមួយនឹង45ចាអញ្ចឹងចម្លើយរបស់យើងគឺឃើញ45យើងចូលទៅដល់កិច្ចការផ្ទះរបស់យើងតែម្ដងអូខេអញ្ចឹងលំហាត់របស់អ្នកគ្រូមានអីបបាក់ទេគឺចូលរូបហុកគុណរួមតូចបំផុតនៃចំនួនខាងក្រោមចានេះនៃលំហាត់កខគោនេះណាតាមផលគុណកតាបឋមអញ្ចឹងដល់ពេលដែលពួកយើងធ្វើសូមមេត្តាធ្វើប្រមាណវិធីផងហើយពេលដែលពួកយើងផ្ញើមកឲ្យអ្នកគ្រូវិញសូមផ្ញើទាំងចម្លើយហើយនិងប្រមាណវិធីឲ្យអ្នកគ្រូមើលដើម្បីអ្នកគ្រូដឹងថាពួកយើងធ្វើបានត្រឹមត្រូវកម្រិតណាអរគុណច្រើនសូមជម្រាបលា